សម័យនេះហើយប៉ះ5500ហ្នឹងបើពវៀនវា20000ជាង10000ជាងដែរដូរអី ជីធម្មជាតិភ្នំពេញផលិតផលខ្មែរដើម្បីកសិករខ្មែរ បកកែរឿងបន្ទោសហ៎ឲ្យដប់មិនដប់ទេជាងអើជាងប៉ាម៉ូតូមួយជាង ខ្ញុំមិនចង់តែខ្យល់ឯងខ្ញុំរុញផងអីផង មុតហ៎ អេដល់មុតអីវាធូរ ឯងក្រោយជិះមករៀងកដាកដាតិចមកអូនទៅរត់តាគៀនហ្នឹងតាគៀនណាដាច់គោដាច់អីគឺទៀតអត់ ខ្ញុំប៉ះអានយកតែខ្ញុំប៉ះអត់ដូរទេប៉ះ អើយដូរមក អេ ដូរទៅទឹកក្រោយចេញ អត់ទេប៉ះប៉ះប៉ះអត់មានដូរទេ ពូខ្ញុំតំដោម្សិលមិញទេទៅស៊ូក្រោយហ្នឹងហ្នឹង ដូរសបកចេញ ច្បកខ្ញុំថ្មីចាស់នេះ បកវាស៊ីវាគៀមពវៀន អត់មានគៀមពវៀនទេនេះវាមុត ថាមានអីទេដោយសារមកជីកន្លែងហ្នឹងមិញតាខ្ញុំតំដោម្សិលមិញតាពូដល់មិនទៀត អត់មានអីប៉ះទេដូរ អត់មានអីប៉ះឲ្យដូរ ដូរដូរឲ្យ តែថាបដោដល់អាក្រោយអាមុខហ្នឹងមកទៅអី ដូរឲ្យទាំងពីរ អ ហ្នឹងទៅ ត់ដូរទេយីប៉ែឯងអត់ដឹងខ្យល់អី ដូរ មែន អាហ្នឹង ក៏កស៊ូខ្លះឲ្យដូរបានលុយពីណា ដូរ ប៉ះទៅពវៀនទៅអាំសាមិញនេះ សបកវាស៊ីពវៀនគៀមពវៀន ថាអត់គៀបទេមកផ្លឹបឡើងនោះមិញហ៎វាមុត ជីធម្មជាតិភ្នំពេញផលិតផលខ្មែរដើម្បីកសិករខ្មែរ អាមុខហ្នឹងត្រូវដូរទាំងអស់ អត់ ចេញ អត់ទេអត់ទេ ព្រោះ អាមុខនេះអត់ធ្លាអត់ខូចទេដូរ គង់ដល់វាធ្លាយទេថ្ងៃក្រោយដល់មួយខែពីរខែទៅគួរធ្លាយយើងដូរឲ្យហើយទៅ សំទោសលោកលោកឯងជាងណាខ្ញុំមកប៉ះម៉ូតូមិនមែនឲ្យឯងមកដូរតបកទេអត់ដូរទេ អត់ដូរឲ្យលុយថ្លៃដាស់មក ដាស់មិន គង់ដេកស្រួលហឹម ឲ្យលុយថ្លៃដាស់មិនពូឯងជាង ខ្ញុំជាងគាត់ខ្ញុំពុកដេកហើយគាត់ដាស់ហើយក៏ដូរ អាបើខ្ញុំអត់ដាស់ពូឯងដឹងថាខ្ញុំម៉ូតូខ្ញុំមកធ្វើ ដាស់ណាស់ណាសំញ៉ាំច្រើនពេកវាមិនដែរណាគេមកប៉ះមកម៉ូតូឲ្យគេដូរគេមិនដូរ ហេឲ្យថ្លៃដាស់ ឲ្យដេកដាស់យើងមុខបរស៊ីគេត្រូវដាស់ចឹងហើយ តែមកដល់ក្រោយដល់ទាំង ចុះទៅខូចទៅខូចមក ឯងជឿឲ្យពូ សម័យនេះហើយប៉ះ5500ហ្នឹងបើពវៀនវា20000ជាង10000ជាងដែរដូរអី